ខេត្តមណ្ឌលគិរីគឺជាខេត្តទី13 ខេត្តមណ្ឌលគិរីគឺជាខេត្តទី14ដែលអស់មានទាំងស្រុងបន្តពីរាជធានីខេត្តទាំង13ផ្សេងទៀតដែលរួមមានខេត្តស្ទឹងត្រែងខេត្តកែបខេត្តព្រៃវែងរាជធានីភ្នំពេញខេត្តព្រះសីហនុខេត្តត្បូងឃ្មុំខេត្តកំពង់ចាមខេត្តស្វាយរៀងខេត្តកំពង់ឆ្នាំងខេត្តកណ្ដាលជាខេត្តតាកែវខេត្តកំពតនិងខេត្តកំពង់ស្ពឺអនុប្រធានទី1អាជ្ញាធរមានអាយុធម្មទេស្រ្តមន្ត្រីលីថុយតំណាងដល់ខេត្តកំពង់ស្ពឺ បានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសខេត្តមណ្ឌលគិរីអស់មីនដែលមានការចូលរួមពីលោកឈឹមកានអភិបាលខេត្តមណ្ឌលគិរីចាស់ស្ដីទីនិងតំណាងក្រសួងស្ថាប័នក្រមប្រឹក្សាខេត្តប្រតិបត្តិកបសម្អាតមានជាតិអន្តរជាតិអាជ្ញាធរមូលដ្ឋានក្រុមជាន់ថ្នាក់និងជនពិការដោយសាមីនជនីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022អាយដំទេស្រ្តមន្ត្រីលីថុយបានសម្ដែងនៅការដឹងគុណនិងកតញ្ញូតាធរជូនចំពោះសម្ដេចលីជោអតីតនាយករដ្ឋមន្ត្រី ដើម្បីដឹកនាំបញ្ចប់សង្គ្រាមដ៏រ៉ាំរ៉ៃរាប់ទសវត្សរ៍និងបានទទួលនូវសុខសន្តិភាពពេញលេញទូទាំងប្រទេសក្រុមនយោបាយឆ្នះឆ្នះនៅចុងឆ្នាំ1906កើសប្រាំបីព្រមទាំងបានអនុញ្ញាតឲ្យរាជរដ្ឋាភិបាលកម្ពុជាមានលទ្ធភាពគ្រប់គ្រាន់ដោះស្រាយការគម្រាមកំហែងដោយសារមាននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះចិត្តទាំងនោះប្រកបដោយប្រសិទ្ធភាពនិងគ្មានការភ័យខ្លាចអាយកដំលីថុយក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ
Thank you.